ชนชีวิตน้ำจำนวน12เนี้ยត្រូវបណ្ដឹងចេញពីកម្ពុជាក្រោយរកឃើញជាប់ពាក់ព័ន្ធករណីលួចឆ្លងដែនខុសច្បាប់ប្រិមត្តជាទីមេត្រីជនជាតិវៀតណាមចំនួន12នាក់នៅថ្ងៃទី13ខែមិថុនាឆ្នាំ2024នេះត្រូវបានអាជ្ញាធរកម្ពុជាបណ្ដឹងចេញតាមប៉ុស្តិ៍នគរបាលច្រកទ្វារអន្តរជាតិប្រជាក្រោយរកឃើញជាប់ពាក់ព័ន្ធករណីលួចឆ្លងដែនខុសច្បាប់នៅខេត្តព្រះសីហនុប្រតិបត្តិការនេះធ្វើឡើងដោយអនុវត្តតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមអភិសន្តិបណ្ឌិតសសខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងថ្នាក់ដឹកនាំក្រសួងមហាផ្ទៃលោកឧត្តមសេនីយ៍ឯកសុកវាសនាអគ្គនាយកអន្តរប្រវេសន៍បានណែនាំឲ្យនាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីធ្វើការបណ្ដឹងចេញជនជាតិវៀតណាមសរុប12នាក់មានស្រី4នាក់ពាក់ព័ន្ធករណីលួចឆ្លងដែនខុសច្បាប់លួចស្នាក់នៅធ្វើការងារខុសច្បាប់គ្មានលិខិតឆ្លងដែនក្នុងនោះផងដែរនាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានទទួលពីស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុនៃអគ្គស្នងការដ្ឋាននគរបាលជាតិពាក់ព័ន្ធករណីលួចឆ្លងដែនខុសច្បាប់លួចស្នាក់នៅធ្វើការងារខុសច្បាប់គ្មានលិខិតឆ្លងដែនធ្វើការបណ្ដឹងចេញពីព្រះរាជាណាចក្រកម្ពុជាតាមប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនអន្តរជាតិប្រជាខេត្តកំពត